សូមគោរពនិងជម្រាបសួរត្រល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTubeជាទីមេត្រីនៅក្នុងវេលាគណៈនិដាយខ្មាលីយ៉នអត្តបទព្រមៀនថ្មីមិត្តហើយដែលមានចំណងជើងថាកំសត់នេះតាចេករៀបរាប់ទាំងក្តុកក្តួលក្រៃរកស៊ីធ្វើជាអ្នកលោកផ្លែឈើជាការប៉ុណ្ណាជឿជាក់ថាប្រិមិត្តបិទជាបានជ្រាបរួចមកហើយពីតារាកំប្លែងតាចេក ដែលពេលនេះលោកមានបញ្ហាជីវភាពជាខ្លាំងប៉ុន្តែលោកតាមិនបោះបង់ឡើយដោយលោកតាពេលនេះកំពុងតែងាកមករកស៊ីធ្វើជាអ្នកលោកផ្លែឈើវិញម្ដងនៅមណ្ឌលមួយសៀនជាតិគិរីរមដែលមហាជនគិតថាលោកតាអាចនឹងមានជីវភាពល្អប្រសើរឡើងវិញទៅហើយក្រោយស្ងាត់ទៅមួយរយៈស្រាប់តែពេលថ្មីៗលោកតាចេកបានបង្ហោះសារយ៉ាងរំជួលចិត្តរៀបរាប់បែបនេះថាខំមកចោលផ្ទះ មករកស៊ីក្រែងបានចំណេញខ្លះតែចាប់ពីពេលលក់ដូចជាមិនសូវកាក់កបសោះចេះតែខាតរហូតអញ្ចឹងបើនៅតែអញ្ចឹងទៀតមិនដឹងទៅលក់បន្តឬទៅផ្ទះវិញទេបងប្អូនអើយបើសោះរហូតអញ្ចឹងនោះក្រោយឃើញបែបនេះហើយមហាជនជាច្រើនបានចូលទៅខមមិនលើកទឹកចិត្តគាត់ជាច្រើនអ្នកផងដែរសម្រាប់បទបទនេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា